Và chụp điệp số số đây nè tầng ngọc nè và ngày nay nhom lược vô Marian mùi tiết vô mò chạy trong lên nè tầng ngọc nè Marian bao giờ ngày nay tệ tôn tên nâng pí đại dương pra đầm bay chụpประโยค dương hao thà sentence connectors và sentence connectors bên này thà pí đầm bay dương pra chụp ประโยค và dương pra đầm bay chụp ประโยค chẳng miên ngày nay nhom lược vô tại buôn pí thế pro này chỉ cầm rát elementary chuyênចូលទៅដល់ pre intermediate បាទអញ្ចឹងខ្ញុំមានពាក្យ because យើងប្រែថាពីព្រោះឬក៏យើងអាចប្រែថាដោយសារតែបាទ because អូខេហើយពាក្យមួយទៀតគឺ so នឹងយើងប្រែថាដូច្នេះក៏បានដូច្នេះហើយក៏បានបាទហើយពាក្យបន្ទាប់គឺ but អូខេ but យើងប្រែថាប៉ុន្តែក៏ប៉ុន្តែបាទហើយជាចុងក្រោយគឺពាក្យ although បាទយើងប្រែថាថ្វីត្បិតតែទោះបីជាបាទអញ្ចឹងពាក្យទាំង4នេះយើងហៅថា connectors បាទ connectors បានន័យថាជាពាក្យសម្រាប់ភ្ជាប់អូខេអញ្ចឹងយើងមើលប្រយោគ4ប្រយោគនេះនៅពេលដែលអ្នកទាំងអស់គ្នាអានចប់ហើយមានអារម្មណ៍ថាយ៉ាងម៉េចស្ដាប់មើលទៅវាយ៉ាងម៉េចដែរប្រយោគទាំង4នេះតោះខ្ញុំអានជូនទាំងអស់គ្នា She was driving fast បាទនាងកំពុងតែបើកបរលឿន She was in a hurry នាងប្រញាប់ She was late នាងទៅយឺតឬក៏នាងមកយឺត She ran to the station នាងរត់ទៅស្ថានីយ៍បាទនៅពេលដែលអ្នកទាំងអស់គ្នាអានប្រយោគទាំង4នេះយើងស្ដាប់បានពិតមែនយើងប្រែស្ដាប់បានធម្មតាប៉ុន្តែវាមានអារម្មណ៍ថាដូចជាកំបត់វាដូចវាអត់ជាប់គ្នាបាទបើសិនជាយើងនិយាយពីហេតុការណ៍ឬក៏ព្រឹត្តិការណ៍ដែលវាកើតឡើងបន្តពីមួយទៅមួយវាអត់ជាប់គ្នាទេបាទអញ្ចឹងយើងស្ដាប់ទៅវាកណិតបាទអញ្ចឹងយើងប្រើ sentence connector ដើម្បីភ្ជាប់ពួកវាប្រយោគទាំងនេះហើយចាំមើលមុនពេលប្រើហើយនឹងបន្ទាប់ពីពេលប្រើ sentence connector ហ្នឹងថាតើវាស្រួលស្ដាប់ប៉ុណ្ណាតោះនេះជា example ជាឧទាហរណ៍She was driving fast because she was in a hurry okay She was driving fast because she was in a hurry បាទយើងប្រើថានាងកំពុងតែបើកបរលឿនពីព្រោះនាងប្រញាប់បាទឃើញទេមិញយើងអានកបត់ដល់ពេលយើងចាប់ផ្ដើមប្រើ connectors because យើងស្ដាប់ទៅគឺវាមានអារម្មណ៍ថាមានហេតុមានផលមានមុនមានក្រោយមានក្បាលមានកតុយបាទហើយប្រយោគរបស់យើងក៏មើលទៅវាវែងដែរវាល្អជាប្រយោគដែលល្អជាសំណង់ប្រយោគដែលល្អ So she was driving fast because she was in a hurry បាទនាងកំពុងតែបើកបរលឿនពីព្រោះនាងប្រញាប់ហើយបន្ទាប់មកទៀត She was in a hurry so she was driving fast She was in a hurry so she was driving fast បាទនាងប្រញាប់ដូច្នេះទៅនាងបើកបរលឿនប្រយោគនេះគ្រាន់តែយើងត្រឡប់ពីខាងលើយើងយកផ្នែកខាងក្រោយមកដាក់មុខហើយផ្នែកខាងមុខមកដាក់ក្រោយឃើញទេ She was in a hurry She was in a hurry She was driving fast She was driving fast បាទគ្រាន់តែយើងដូរទីតាំង clear ហ្នឹង
cứ dương đô connector đây đâm bây giờ vì miền này sẽ đáp bàn chẳng cái này này dương ở pra because tiết tế bởi dương pra because dương sẽ đáp tới bị cồn chẳng dương pra so she was in a hurry so she was driving fast chẳng là niên pro nháp để trên hai từ niên bạc bò lươn và ok chẳng ban này thàประโยค when online មួយនេះយើងអាចដូរទៅប្រយោគ when online មួយទៀតដោយគ្រាន់តែចល័ត clear ក្រោយយកមកដាក់មុខឬហើយយើងបដូរ sentence connector អូខេប៉ុន្តែជាប្រយោគដែលល្អដូចគ្នាយើងប្រើមួយណាក៏បានអូខេបន្តមកទៀតគឺ Linda ran to the station because she was very late Linda ran to the station because she was very late បាទ Linda រត់ទៅស្ថានីយ៍ពីព្រោះនាងមកយឺតបើន័យថាបើសិនជានាងមិនរត់ទេនាងនឹងឡើងរថភ្លើងអត់ទាន់ទេដូច្នេះនាងត្រូវតែរត់បាទអញ្ចឹងប្រយោគខាងក្រោមយើងត្រឡប់ clear ខាងក្រោយទៅមុខវិញអូខេអញ្ចឹង Linda was very late Linda was very late so she ran to the station Linda was very late so she ran to the station ចឹងបានន័យថា Linda មកយឺតដូច្នេះហើយនាងរត់ទៅស្ថានីយ៍បាទចឹងអានេះយើងអាចត្រឡប់ clear មុខដាក់ក្រោយ clear ក្រោយដាក់មុខរួចហើយយើងបដូរពី because មក so អូខេចឹងយើងធ្វើម៉េចឲ្យយើងស្ដាប់ទៅវាអត់ឆ្កងស្ដាប់បានល្អវាត្រូវតាមន័យរបស់ប្រយោគបាទអញ្ចឹងឧទាហរណ៍បន្ទាប់ទៀតនៅមាន but ហើយនឹង although អូខេតោះយើងមើលទាំងអស់គ្នា She tried to stop the car but she hit the man She tried to stop the car but she hit the man hit កន្លែងនេះយើងប្រើថាបុកមិនមែនវាយទេពីព្រោះយើងប្រើចំពោះឡានគឺឡានបុកអញ្ចឹងយើងប្រើថានាងព្យាយាមបញ្ឈប់ឡានដែរប៉ុន្តែនាងនៅតែបុកបរោះនោះបាទបរោះនោះរត់កាត់ថ្នល់រត់កាត់ផ្លូវអញ្ចឹងនាងព្យាយាមបញ្ឈប់ឡានដែរជន់ហ្វ្រាំងផងអីផងប៉ុន្តែនាងនៅតែបុកបរោះនោះបាទ She tried to stop the car but she hit the man អូខេអញ្ចឹងដល់ពេលយើងប្រើ although យើងប្រើយ៉ាងម៉េចអូខេ although យើងប្រើខាងមុខ although she tried to stop the car she hit the man ណាជាទូទៅកន្លែងបន្ទាប់ពី clear ដែលប្រើជាមួយ although ហ្នឹងគឺយើងមាន comma មួយបាទមានក្បៀសមួយបាទ although she tried to stop the car ក្បៀសមួយមក she hit the man បាទអញ្ចឹងយើងប្រែតាមតាណាមកទោះបីជានាងព្យាយាមបញ្ឈប់ឡានក៏ដោយនាងនៅតែបុកបរោះនោះបាទកន្លែងនេះយើងថែមពាក្យក៏ដោយក៏បានដែរឲ្យវាកាន់តែមានន័យល្អ Although she tried to stop the car she hit the man ទោះបីជានាងព្យាយាមបញ្ឈប់ឡាននាងនៅតែបុកបរោះនោះបាទអញ្ចឹងយើងមើលខាងលើយើងប្រើ but ដល់ពេលខាងក្រោមនេះយើងប្រើ although អញ្ចឹងយើងបើន័យថា clear ហ្នឹងគឺវាចាប់ផ្ដើមប្រែប្រួលបន្តិចតួចហើយអានេះប្រើនៅខាងមុខប្រយោគហើយអានេះមាន comma នៅកណ្ដាលបាទអញ្ចឹងប្រយោគឧទាហរណ៍បន្ទាប់ She was very tired but she couldn't sleep She was very tired but she couldn't sleep បាទនាងអស់កម្លាំងខ្លាំងណាស់ប៉ុន្តែនាងគេងមិនលក់នាងអស់កម្លាំងខ្លាំងណាស់ប៉ុន្តែនាងគេងមិនលក់បាទ She was very tired នាងអស់កម្លាំងខ្លាំងណាស់ but she couldn't sleep ប៉ុន្តែនាងគេងមិនលក់បាទដល់ពេលខាងក្រោមយើងលើកប្រយោគខាងក្រោយមកដាក់មុខខាងមុខមកដាក់ក្រោយបាទយើងប្រើ although
She couldn't sleep although she was very tired She couldn't sleep although she was very tired នាងគេងមិនលក់ទេទោះបីជានាងអស់កម្លាំងខ្លាំងក៏ដោយបាទនាងអស់កម្លាំងក៏ដោយអញ្ចឹងយើងសង្កេតមើល although បានន័យថា although អាចប្រើនៅខាងដើមប្រយោគក៏បានអាចប្រើនៅកណ្ដាលប្រយោគក៏បានបាទអញ្ចឹងវាអាស្រ័យយើងប្រើមួយណាក៏បានដូចគ្នាបើគាត់ថាយើងដាក់វាឲ្យត្រូវតាមន័យតាមនេះរបស់វាបាទពេលយើងដាក់ទៅកុំឲ្យវាឆ្កងបាទចុះខាងលើនេះយើងដាក់ although កណ្ដាលបានអត់ដាក់បានដូចគ្នាចាំមើលខ្ញុំឧទាហរណ៍អ្នកនរគ្នាអញ្ចឹងប្រយោគនេះគេថា although she tried to stop the car she hit the man អូខេអញ្ចឹងកន្លែងនេះខ្ញុំនឹងដាក់ although កណ្ដាលអញ្ចឹងខ្ញុំនឹងនិយាយថា she hit the man although she tried to stop the car She hit the man although she tried to stop the car ឃើញទេអញ្ចឹងយើងដាក់បានធម្មតាអញ្ចឹងយើងគ្រាន់តែលើកអានេះមកដាក់មុខមកបាទអញ្ចឹងទាំងអស់គ្នាតាមតន់ទេកន្លែងហ្នឹងអូខេអញ្ចឹងបើសិនជាយើងមើលកន្លែងបកប្រែនៅតាំងពីដើមវីដេអូប្រហែលជាងាយយល់បាទងាយយល់ដែរព្រោះការបកប្រែហ្នឹងវាដូចជាអត់ពិបាកដែរអញ្ចឹងខ្ញុំមានជាលំហាត់សាកល្បងសម្រាប់អ្នកទាំងអស់គ្នាឥឡូវក្រោយពីរៀនមេរៀននេះហើយសាកល្បង stop វីដេអូនឹងសិនហើយសាកធ្វើប្រហែលជា2ទៅ3នាទីមកយើងបំពេញbut because so although បាទហើយយើងជ្រើសរើសដែលត្រឹមត្រូវយកមកបំពេញមកហើយបន្ទាប់ពី3នាទីចាំមើលចម្លើយណាអូខេអញ្ចឹងឥឡូវនេះទាំងអស់គ្នាឆែកចម្លើយទាំងអស់គ្នាជាមួយខ្ញុំអូខេ Alright so number 1 It was raining we stay at home អញ្ចឹងកន្លែងនេះចម្លើយគឺ so yeah It was raining so we stay at home បាទវាកំពុងតែធ្លាក់ភ្លៀងធ្លាក់ដូច្នេះហើយយើងនៅផ្ទះបាទអត់ចាញ់ក្រៅទេអញ្ចឹងទី2 we stay at home it was raining we stay at home because it was raining បាទអញ្ចឹងយើងនៅផ្ទះដោយសារតែវាភ្លៀងបាទដោយសារតែអាកាសធាតុភ្លៀងយើងចាញ់តែអត់កើតទេហើយទី3យើងប្រើគេពាក្យអីគេដែលប្រើនៅដើមប្រយោគបានមិញបាទគឺពាក្យ although we didn't go out we had a good time at home although we didn't go out we had a good time at home បាទទោះបីជាយើងមិនអាចទៅក្រៅបានក៏យើងនៅតែមានពេលវេលាដ៏ល្អនៅផ្ទះបាទហើយ number 4 the tickets are expensive but they sell them all the tickets are expensive but they sell them all បាទអញ្ចឹងបានន័យថាសម្បត្តិហ្នឹងថ្លៃប៉ុន្តែពួកគេនៅតែលក់អស់បាទហើយទី5 number 5 although the tickets are expensive they sell them all although the tickets are expensive they sell them all បាទថ្មីត្បិតតែឬក៏ទោះបីជាសម្បត្តិនោះវាថ្លៃពួកគេនៅតែលក់ដាច់អូខេចាំតិចទៀតបានទេ Yes okay Okay អញ្ចឹងយើងមើលលេខ6 Okay number 6 we sell the ticket quickly we sell the ticket quickly the concert is very popular អញ្ចឹងចម្លើយគឺ because
បាទដោយសារតែពីព្រោះតែបាទ they sell the tickets quickly because the concert is very popular ពួកគេលក់សម្បត្តិដាច់អស់យ៉ាងឆាប់រហ័សបាទដោយសារតែ concert ហ្នឹងគឺជា concert ដ៏ល្បីបាទអូខេអញ្ចឹងនេះគឺជាចម្លើយរបស់លំហាត់របស់យើង alright អញ្ចឹងអរគុណច្រើនទាំងអស់គ្នាសង្ឃឹមថាមេរៀននេះនឹងជួយចំណែកในការរៀន sentence connectors អាហ្នឹងក៏វាពាក់ព័ន្ធនឹង vocabulary ផងវាពាក់ព័ន្ធទៅនឹង grammar ផងអូខេបើសិនជាចូលចិត្តវីដេអូមេរៀននេះកុំភ្លេចចែករំលែកទៅកាន់មិត្តភ័ក្តិយើងហើយសម្រាប់អ្នកថ្មី subscribe ម្នាក់មួយផងដើម្បីបានមេរៀនជាច្រើនទៀត Thank you very much everyone I will see you in the next lesson bye bye good luck